ខ្ញុំបានមើល comment បាការខ្ញុំចំតោះនឹងលោកខមរៈស្រីមុនដែលគាត់បានជាតារាល្បីប្រចាំផលិតកម្ម Sunday បាទយើងឃើញគាត់បានទៅថ្ងៃបើថ្ងៃខួបកំណើតគាត់គាត់ទៅរើសសម្រាមនៅក្នុងវាំងអញ្ចឹងខ្ញុំបកស្រាយជូនបាទខ្ញុំបាននិយាយភាសាខ្មែរដល់ថ្នាក់ខ្លះណាខ្មែរដល់ថ្នាក់ស្ដាប់ខ្មែរគ្នាមិនបានគិតមើលមើលដល់វាដល់ឋានៈណាខ្ញុំបាននិយាយថាចុះថ្ងៃផ្សេងទៀតមិនកម្រើសទៅរើសចាំថ្ងៃរើសបនខួបកំណើតអញ្ចឹងពួកវាឆ្លើយនឹងសំណួរខ្លះថាខ្ញុំលេបថ្នាំច្រឡំទៅដឹងរឿងខ្ញុំអត់មានរឿងលេបថ្នាំច្រឡំមិនច្រឡំទេវាតាំងពីកើតពោះម៉ែមកមិនដែរអាណាគេទៅរើសសម្រាមថ្ងៃប៊ឺស្ដេថ្ងៃខួបកំណើតសេរីសួស្ដីទេបើប្អូនទាំងអស់គ្នាចូលចិត្តថាលោកខមរៈស្រីមុនដែលគ្រប់គ្រងលោកខមរៈស្រីមុនថាធ្វើល្អអញ្ចឹងពួកអ្នកទាំងអស់គ្នាដើរតាមលោកខមរៈស្រីមុនទៅថ្ងៃប៊ឺស្ដេនាំគ្នាទៅរើសសម្រាមមុខវាំងទៅថ្ងៃណារៀបអាពាហ៍ពិពាហ៍កាយើងទៅរើសសម្រាមទៅបើថាគិតថាជាគំរូល្អឬក៏ថ្ងៃណាបនសពអីចឹងទៅយើងមិនបាច់ទៅបនសពពេលបនសពហែខ្មោចហើយនាំគ្នាទៅរើសសម្រាមមុខវាំងទៅអាហ្នឹងវាល្អដែរឡាយើងខ្ញុំចង់និយាយចឹងគិតមើលទៅអ្នកណាឈួតអ្នកណាជាគិតចេះហើយអ្នកណាមួយទៀតនោះថាអូខ្ញុំនឹងគេតារាល្បីខ្ញុំចង់ល្បីខ្ញុំនឹងវាល្បីយូរយារណាស់ទៅហើយគ្រាន់តែខ្ញុំជេរមីចោគេបាញ់មេងពេជ្រចិន្តាដឹងខ្ញុំបានប្រមាណចង់កលាស់លៀនអូខ្ញុំជេរមីចនចានក្នុងសង្គមការអប់រំសង្គមបានប្រមាណ 4-500k យ៉ាខ្ញុំជេរឯណាទៀតជេរមីយួនចារកិច្ចយួននៅក្នុងប្រទេសបានប្រមាណបដៅទាំងស្ដាច់ទៀតបានប្រមាណបដៅទាំងហ៊ុនសែនទៀតបានប្រមាណលៀនគិតមើលមើលបោកទៅតតពេញពួងខ្ញុំបងមកសណ្ដាញ់បានប្រមាណគ្រាន់តែធ្វើវីដេអូឃ្លីបនេះមកឃ្លីប500បូកមិនចេះតិចអញ្ចឹងយើងមើលទៅគ្មានអ្នកណាប្រាជ្ញាប្រហែលខ្ញុំទេខ្ញុំចង់និយាយចេះខ្ញុំមានខ្ញុំមិនតែចង់ល្បីមានវិធីល្បីច្រើនណាស់រឿងចំណេះដឹងគ្រាន់ថាសង្គមវាបញ្ហាអញ្ចឹងខ្ញុំត្រូវចេញឲ្យបានច្រើនណាអានេះខ្ញុំបកស្រាយជូនមិនដឹងថាអ្នកណាលប់ឬក៏អ្នកណាឈួតគិតមើលចេះអញ្ចឹងខ្ញុំកុំថាខ្ញុំចេះតតខ្ញុំតោះខ្ញុំចង់បាញ់ព្រួយមួយបានចាប់3នោះខ្ញុំបាញ់អីគេដើម្បីខ្មែរនឹងរំលឹកបាទអញ្ចឹងបើគិតនេះណាថាគាត់ត្រួតលោកខេមរ៉ាស្រីមុនថាថ្ងៃប៊ឺស្ដេនឹងទៅរៀបទៅប្រមូលសម្រាមភ្នំពេញឯហ្នឹងវាប្រសាល្អហើយអញ្ចឹងអ្នកទាំងអស់គ្នាយកគំរូលោកខេមរ៉ាទៅណាខ្ញុំអត់មានថាអីទេជួយអផងអញ្ចឹងបើខ្ញុំជាស្ដាច់ឬក៏ខ្ញុំជាហ៊ុនសែនខ្ញុំមិនដល់ឋានៈឲ្យស្ដាច់នៅវាំងឯសម្រាមមុខវាំងមិនដឹងហ៊ុនសែនក៏មិនដឹងខ្ញុំអត់ធ្វើចឹងទេខ្ញុំអត់ឲ្យប្រជារាស្ត្រមកជេរបចោមកតោះមកទេងទេបើផ្ទះខ្ញុំខ្ញុំរៀបចំថានេះផ្ទះខ្ញុំក៏ក្រិចខ្ញុំ clean ណាមុខវាំងក៏ដោយអីក៏ដោយហ៊ុនសែនដឹកនាំក៏ដោយគឺ clean ស្អាតមកមិនឲ្យប្រជាជនខ្មែរមកល្អូច្រើននេះនិយាយចង់ចេះបើសិនជាខ្ញុំណាឧទាហរណ៍ខ្លីៗខ្ញុំយកតែប្រាក់ចំណូលមួយចំនួនដែលប្រាក់ជាតិដែលទៅជ្រើសរើសអាក្រមអាកុយអាទឹកនោមផ្អែមអោអាយាយអឿនមនុស្សអស់ខែថ្ងៃជំរុះពួកនឹងលាលែងពីតំណែងទៅកុំយកមកអាក្រិនអីហ្នឹងអាព្រៀបស្វាត់អីហ្នឹងអាកុយអាទេប្រិនដារោជំរុះវាទៅប្រាក់ខែជាតិយកទៅមកជួលនិស្សិតដែលអត់មានការងារធ្វើមកជួលទៅឬសម្រាប់បាច់ពួកវាល្អហ៎ណែអញប្រើខួរក្បាលចេះមិនដូចពួកមួយចំនួននេះឯងដែរឃើញអត់ស្រុកខ្មែរឯងអញចង់ប្រាប់ចេះគេថាអីគេអ្នកស្រែចូលក្រុងអញ្ចឹងហ៎ពាក្យចាស់ខ្មែរអញអត់មានថា
រឿងអ្នកស្រែចូលក្រុងដោយពូឯងឯងអ្នកស្រែចូលភូមិបានអញ្ជើព្រោះភ្នំពេញវាមិនមានក្រុងសម្រាប់ពិភពលោកគេទទួលស្គាល់ទេទីក្រុងភ្នំពេញមិនហៅថាទីក្រុងឯងអានឹងហៅភូមិវិញឯងដល់ពេលអញធ្លាប់ដើរប្រទេសគេដែលធំធំណាគឺគេជឿលឿនឆ្ងាយណាស់ក៏ភ្នំពេញគ្រាន់តែបុកវាំងមកកចុចដីម្បានមក2ហិកតាផងកន្លែងដាក់ប្រជាជនគឺតិចណាស់ម្បានប្រហែលគេកន្លែងគេឆ្កែគេរត់ហាត់ប្រាណ exercise ផងគ្រាន់តែកន្លែងឆ្កែគេរត់ហាត់ប្រាណ exercise អត់មានសម្រាមមានសម្ដាប់ធ្នាប់អញ្ចឹងណារត់កីឡាធាក់កងគឺមានសម្ដាប់ធ្នាប់ហ្នឹងអញប្រៀបធៀបហើយហើយជីបានថាក្នុងម្ដងអត់ដឹងអីទេបោកបានតែអ្នកស្រែអឺឯចូលក្រុងហ្នឹងទៅបានតែអ្នកដឹកនាំមួយក្រុមពីរក្រុមនៅក្នុងស្រុកហ្នឹងដឹកនាំចេះតែបោកទៅណាចំពោះបងបងអត់មានបោកបងឃើញមិនបងនិយាយអញ្ចឹងណាទីក្រុងភ្នំពេញគេមិនហៅថាទីក្រុងទេខ្ញុំចំពោះខ្ញុំធ្លាប់ដើរប្រទេសគេធំធំណាខ្ញុំហៅថាភូមិទេភូមិគេទូចមួយទេហើយក្រុងភ្នំពេញអីហៅក្រុងស្អីបើផ្លូវលលាក់កឡុកប៉ិនប៉ិនណានៃនៅក្រុងឡើយហើយមួយទៀតសំរាមសបោណាបាទសបោជាងគេគឺសំរាមប្រជាជននឹងញ៉ាំអីហើយនឹងជិះកដាខ្នល់គួដាក់ទាំងខ្នល់ខ្នល់បាទប្រធានភូមិប្រធានឃុំមិនដែរយកភ្លេចមើលហើយឃើញតែខ្មែរនឹងស្អុយហើយកំ plain ពីរឿងច្រាំពីរឿងភក់ចឹងចឹងខ្ញុំមិនថាខ្ញុំតោះគឺខ្ញុំតោះដើម្បីអីដើម្បីយើងជាខ្មែរតោះដើម្បីល្អចឹងប្រទេសមួយគេចូលចិត្តមានគណៈបកប្រឆាំងហើយដល់ពេលមួយទៀតឃើញហ៊ុនសែនលំលាយគណៈបកសង្គ្រោះជាតិទៅអត់មានអាណាប្រឆាំងអីចឹងទៅមួយអត់មានអាណាខ្វល់មួយខ្វាយគាត់ស្រួលបោកពួកជនជាតិខ្មែរដែលនៅក្នុងស្រុកចឹងខ្មែរនៅក្នុងស្រុកខ្លះណាមួយចំនួនគាត់ដឹងគាត់ឮគាត់ឈឺចាប់គាត់ចង់បានប្រទេសល្អប្រទេសស្អាតដូចគេដូចឯងប៉ុន្តែអាខ្មែរមួយចំនួនដែលវាងប់ងល់អត់ដឹងអត់គិតទេវាគិតថាប៉ុណ្ណឹងល្អសម្រាប់វាឯងចឹងប៉ុណ្ណឹងរឿងប៉ុណ្ណឹងឥឡូវខ្ញុំសុំបកស្រាយមួយទៀតដោយសារពលរដ្ឋថ្មីថ្មីយើងឃើញប៉ុស CTN បាទប៉ុស CTN ប៉ុស Bayon ប៉ុសហងមេទៀតអញ្ចឹងចូលចិត្តណាស់ផ្សាយពាណិជ្ជកម្មស្រាបៀអង្គរបាទស្អីសុខភាពខ្ញុំជាតិខ្ញុំអញ្ចឹងផឹកទៅផឹកនោះឯងនាំគ្នាអីគេអវ័យតបគ្នាចរិតខ្មែរយើងមិនដឹងផឹកគ្មានថ្លៃធ្នូតាណាកណាផឹកឯងអួប្រប្រែណាផឹកឯងកាប់ចាក់គ្នាអញ្ចឹងអាឡានបុកអីក៏ចរាចរហាប៉លីសមិននឹងចាំជាប៉លីសអាប្រជាជនក៏មិននឹងចាំផឹករបៀបថ្លៃធ្នូផឹករបៀបអញ្ចឹងណាហើយមួយទៀតខ្ញុំចង់និយាយគេផ្សាយប្រទេសគេមិនសូវផ្សាយទេអារឿងស្រាបៀតាមអីទូរទស្សន៍ប្រទេសណាក៏ដោយមានតែប្រទេសខ្មែរមួយគេពវក់ខ្មែរអត់មានរៀនសូត្រទេពវក់ស៊ីផឹកឥឡូវមួយទៀតយើងឃើញព័ត៌មានថ្មីទៀតហើយគឺប៉ុស CTN ប៉ុសទាំងអស់ហ្នឹងគឺជួយចាត់ផ្សាយណាឲ្យស្ត្រីខ្មែរហ្នឹងចេះរបៀបពាជាកំណើតបាទខ្ញុំចង់និយាយថារឿងពាជាកំណើតបើយើងរៀនសិក្សាមើលឲ្យបានគិតអនាគតវែងឆ្ងាយគិតឲ្យច្បាស់មិនមែនគិតត្រឹមមួយជើងមុងទេយើងរៀនគិតឲ្យដល់ជើងមេឃគិតពីអនាគតយើងឃើញប្រជាជនវៀតណាមប្រមាណជិត100មីលានហើយជិត100មីលាននឹងបូកទាំងកម្ពុជាក្រោមយើងបាត់ទឹកដីប្រជាជនប្រមូលទៅថា10មីលានទៀតចោះប្រជាជនកម្ពុជាក្រោមយើងបាត់មួយចំនួនហើយវាទៅជា100មីលានហើយទៅខាងប្រទេសថៃវិញមកគេចូលចិត្ត70មីលានហើយគេយកប្រជាជនខ្មែរយើងប្រមាណលានដែលគេហៅថាខ្មែរសរិននេះនឹងយើងឃើញបាត់អស់ប្រមាណលានឥឡូវខ្មែរនៅក្នុងស្រុកបូកវៀតណាមបូកចិនតាប់6 10លានចុះឥឡូវនេះវាឡើងជព្រួយយើងយកចិនមកទៀត6 10លានហើយប្រជាជនយើងតិចអាណាប្រជាកំណើតប្រជាជនយើងប្រជាកំណើតវាអត់មានប្រជាជនច្រើនបើគេធ្វើសង្គ្រាមឬក៏មានបញ្ហាអីទឹកដីយើងនឹងបាត់បង់ឯងស៊ីផុយឯងហើយយើងគិតចេះ
ហើយមួយទៀតយើងឃើញមួយចំណុចទៀតខ្ញុំចង់និយាយហ្នឹងគឺថាខ្មែរយើងពីដើមទាំងស្រីទាំងប្រុសកូនដឹងហើយយើងមានប្តីប្រពន្ធមកប្រៃមួយមកប្រៃមួយកូនប្រមាណមកសបុកសម្បត្តិតែគ្រួសារខ្ញុំ6 7នាក់បាត់ហើយគ្រួសារខៅសិនខ្ញុំនោះ10នាក់20នាក់ឥឡូវរួតតែមកក្រាប់2ក្រាប់ម្បានផងរួតមកក្រាប់2ក្រាប់បានហើយដឹងម៉េចឯងអណាកណីឡានបុកអណាកូនស្លាប់នឹងកលួងទឹកអាខ្លាណានឹងអីគេស្លាប់នឹងបញ្ហានឹងគ្រឿងញៀនកូនវាបាត់អស់អញ្ចឹងខ្មែរយើងកុំគិតរឿងពជាកំណើតយកកូនឲ្យបានច្រើន10កូនឬក៏អីកូនខ្លះណាវាអាចពឹងពាក់បានកូនខ្លះណាមិនអាចពឹងពាក់បានទេសម័យឥឡូវហើយបើនៅសហរដ្ឋអាមេរិកឬក៏នៅប្រទេសគេជឿនលឿនទោះបីយើងគ្មានកូនគ្រិតរដ្ឋាភិបាលគេគេមានប្រាក់ចិនចាស់ជរាយើងអត់បានបាច់ចាំធ្វើវេទនាសុំកូនឲ្យយើងប្រៀបធៀបចេះគេមិនគ្មានកូនក៏ស្បីកូនគេមកក្រាប់ពីក្រាប់ក៏ដោយកូនគេមិនអកតញ្ញូឬក៏មិនល្អក៏រដ្ឋរាជថាភិបាលគេអញ្ចឹងចាស់ជរាដែរនឹងមែនទេខ្ញុំនិយាយនឹងបាទចំពោះស្រុកខ្មែរយើងបើសិនមានមកក្រាប់ពីក្រាប់កូនពឹងពាក់មិនបានយើងចាស់ទៅវេទនាណាអូបញ្ហាគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងទៅបាត់ទៅឃើញអ្នកខ្លះឡាយំមិយំស្ដាយកូននេះបញ្ហាមកដល់ឃើញបាត់ម្ដង2បាត់ម្ដង3បញ្ហាច្រើនណាស់អញ្ចឹងយើងកុំពជាកំណាយួរកូនឲ្យបានច្រើនអ្នកណាក្រមុំអ្នកណាមីម៉ាយក៏ដោយយួរទៀតកុំធ្វើដូចជានាងកាហ៊ីងអីគេនាងកាហ៊ីងនៅផ្សារអូស្័យដាក់តាណានៅទៅនឹងវាកុំគិតចឹងយើងយួរច្រើនកុំទៅស្ដាប់តាមអានយោបាយយួរនយោបាយចិនវាផ្សាយទៅ TV ឲ្យយើងពជាកណ្ដាលស្រុកគេគេក្រាន់តែទៅសាលារៀនក្មេងៗកុមារទូចដូចថាក្មេងស្រីក្នុងតែជួបអវ័យក្នុងសាលាទី5ទី6គឺគ្រូគេបង្រៀនថាអការរស់នៅមួយគ្នាមិនការពៀប្រដាប់ស្រោមអនាម័យយើងទៅការរស់នៅយើងត្រូវជ្រើសរើសជីវិតយើងតែយើងគួរមានកូនឬមិនមានកូនគេពយល់ចឹងគេពយល់ក្មេងស្រីស្រីពីទូចគេមិនបាច់មកពយល់អាពេលធំឡើងឯងចាំថាខ្ញុំចង់ប្រាប់ទៅដល់បងប្អូនខ្មែរអញ្ចឹងណារឿងយកកូនមិនយកកូនគឺលើលោកនេះឯងកុំយំស្រែកកូនយើងយកឲ្យច្រើនទៅកណាប់អាខ្លះណាពឹងបានអាខ្លះណាពឹងវាមិនបានទេបើយើងយកមួយប្រយ័ត្នខកចិត្តហើយបើផ្សិនវាអាក់សិដិនឡានគ្រោះថ្នាក់ទៅយើងក៏ខកចិត្តដែរណាយើងឃើញសង្គម Facebook យើងជាច្រើនហើយនេះខ្ញុំនិយាយសរុបមកហើយនេះដោយសារខ្ញុំទទួលការងារខ្ញុំឆ្លៀតពេលវេលានេះមកឡៃហើយក៏ឆ្លើយនឹងសំណួរសួរខ្ញុំបាននិយាយហើយអ្នកណាធ្វើវីដេអូខ្ញុំឆ្លើយទៅតាមលក្ខណៈវីដេអូប៉ុន្តែវាអត់មានតែខមមិនបាទអ្នកខមមិនល្អច្រើនមែនទេការខមមិនគ្រប់គ្រងខ្ញុំក៏ច្រើនប៉ុន្តែអាចចំតោះនឹងវាមកខ្លះខ្លះក្នុងវីដេអូនឹងអញ្ចឹងខ្ញុំនៅតែឆ្លើយសំណួរទាំងអស់អត់មានឲ្យអ្នកខកចិត្តអត់ឲ្យអ្នកខូចបំណងទេខ្ញុំតែងតែឆ្លើយនឹងផ្ដល់ចម្លើយហើយខ្ញុំក៏មិនត្រូវការលេបថ្នាំឆ្កួតឆ្នាំអីទេព្រោះអុយខ្ញុំនៅនេះសុខភាពល្អអវ័យល្អហើយខ្ញុំក៏មិនទៅចង់ល្បីអីនៅស្រុកខ្មែរអីបានអីមកខ្ញុំវិញគឺអត់ទេគឺការสนับสนุนដោយប្រជាជនខ្មែរក្រៅប្រទេសគ្រប់ប្រទេសដែលខ្មែរនៅនៅនឹងតែងតែឲ្យខ្ញុំនឹងចេញសកម្មភាពនឹងបន្តនៅអវ័យបន្តនឹងសង្គមខ្មែរកុំឲ្យម្នាក់គណៈបកសង្គ្រោះជាតិស្ងាត់ត្រូវតែនៅតែមានខ្ញុំទេមានវត្តមានខ្ញុំជួយអញ្ចឹងជួយអប់រំហើយដោយសារមួយរយៈនេះខ្ញុំបានទៅធ្វើការកិច្ចការមួយផ្សេងដោយសារខ្ញុំមាន vacation មកកន្លែងរវល់ខ្ញុំគិតថាពេលវេលានេះជាអាកាសធាតុដែលត្រជាក់ហើយដើរទៅណាក៏វាមិនសូវសប្បាយអញ្ចឹងខ្ញុំទៅធ្វើកិច្ចការដែលចាស់របស់ខ្ញុំជួបអ្នកចាស់ចាស់
មិត្តភក្តិដែលធ្លាប់ជួបក៏ថាអូឃើញខ្ញុំជេរហ៊ុនសែនឃើញខ្ញុំជេរស្ដាច់បដៅស្ដាច់សបើមកអញ្ចឹងគឺគាត់ខ្ញុំសួរថាពេលដែលខ្ញុំជេរពួកអស់ហ្នឹងពេលតើខ្ញុំអប់រំពួកហ្នឹងតើខ្ញុំនិយាយហ្នឹងត្រូវឬខុសគេថាល្អណាត្រូវណាអញ្ចឹងគាត់ថាខ្ញុំហ៊ានណាអញ្ញមណៃមិនហេមហេនបើខ្ញុំជាពូចអំបោមួយពីសម័យពីសកុំមើលពូចអំបោពួកអស់នឹងពូចអំបោខ្ញុំវាខុសគ្នាអញ្ចឹងណាពូចអំបោខ្ញុំម៉ែឪខ្ញុំគាត់ថាបានប្តីមួយគឺគេមិនចេះយកប្តី2 3មកដូចសម័យឥឡូវបាត់តន្តិចអជេវាតន្តិចវាទៅយកភ្លាមភ្លាមចាហើយពូចអំបោម្ដាយខ្ញុំគឺបាត់វែកបាត់ឆ្នាំងដឹងពូចអំបោស្ដាច់សពថ្ងៃបាត់ស្អីក៏មិនដឹងអាណាប្រជាជាពិសេសប្រជាជនស្រុកខ្មែរខ្លះណាមួយចំនួនអត់តាំងដឹងថាបាត់វែកបាត់ចានបាត់ឆ្នាំងបាត់ព្រៃបាត់ដីបាត់រ៉ែអត់ដឹងសោះអាខ្លះណាគឺថាអូសម្ដេចដែលចូលហ៊ុនសែនឡណាគ្រប់គ្រង7មករាអញ្ចឹងអ្នកខ្លះណាក៏គេដឹងដែរឃើញមនុស្សវាខុសគ្នាអញ្ចឹងរឿងខ្ញុំរឿងពូចអំបោខ្ញុំល្អចំណេះដឹងខ្ញុំមានអ្នកខ្លះណាចំណេះដឹងខ្ញុំតាក់ដូចពីសង្គមហើយមិនដូចលោកហ៊ុនសែនអានអ្នកក្រមកឡើងធ្វើមានសម្ដីគ្មានដឹងខ្ជាល់អីសម្ដីដូចអាខ្លះណាអូថាខ្ញុំនឹងក្មេងពៀលណែខ្ញុំអត់មានក្មេងពៀលទេប្រាប់ហើយមនុស្សខ្ញុំនេះបើអាណាឆ្លើយអញឆ្លើយដាក់វិញឲ្យចាំពីអញមួយម៉ាត់បើអាណាល្អអញល្អបើអាណាអាក្រក់ខួរខើអញក៏មានល្បិចខួរខើដូចគ្នាប៉ុន្តែអញអត់ចង់សាងអ្វីដែលជាអាក្រក់ដល់គំរូដល់មនុស្សអញសាងអ្វីដែលល្អអប់រំអ្វីដែលល្អអញ្ចឹងណាអានេះខ្ញុំចង់ឲ្យប្រាប់ទៅដល់បងប្អូនខ្មែរដែលថាចូលចិត្តគ្រប់គ្រងខ្ញុំមនុស្សខ្ញុំរបៀបអញ្ចឹងបើគេល្អខ្ញុំល្អអង្គគេបើគេស្រឡាញ់ខ្ញុំស្រឡាញ់គេតែបើគេចូលចិត្តធ្វើសត្រូវជាមួយខ្ញុំក៏មិនចង់ធ្វើសត្រូវមួយគេខ្ញុំចង់ដើរតែឆ្ងាយឯងអត់មានចង់បៀតបៀននឹងមនុស្សអញ្ចឹងឯងអញ្ចឹងមនុស្សណាដែលចង់មានគោលបំណងអាក្រក់មកលើខ្ញុំគឺមិនអាចទៅរួចឯងមិត្តភក្តិក៏ដោយអីក៏ដោយគឺនៅជាមួយខ្ញុំមិនបានសក់ទេគឺរនះទៅឯងមិនបាច់ចាំខ្ញុំនិយាយឯងតែបើខ្ញុំនិយាយខ្លាំងជាងនេះបើខ្ញុំមិននិយាយទេប្រុងប្រៀបខ្លួនមិត្តភក្តិក៏ដោយបងប្អូនក៏ដោយអ្នកណាក៏ដោយខ្ញុំនិយាយទូទៅហ្មងគឺរនះទៅឯងនៅជាមួយខ្ញុំមិនចោះឯងមនុស្សខ្ញុំគឺប្រកបប្រជាយបើថាលេងសើចលេងសើចបើថាកិច្ចការចំជាកិច្ចការអញ្ចឹងណាអ្នកនិពន្ធតើអញ្ចឹងតើមានធ្វើរបៀបលាប់របៀបឈួតរបៀបត្រឹមត្រូវរបៀបថ្លៃធូរគឺខ្ញុំអាចលេងបានទាំងអស់សំខាន់ is me អូខេហើយអ្នកណាអាចរាប់បានរាប់អ្នកណារាប់មិនបានអូខេខ្ញុំពេញចិត្តនឹងទទួលយកអ្វីដែលខ្ញុំសាងអ្វីដែលខ្ញុំធ្វើតែប៉ុណ្្នឹងឯងអូខេអរគុណច្រើនពីអ្នកនិពន្ធនារីសមុទ្រសូមជម្រាបលាតែប៉ុណ្ណេះសូមផ្ញើវីដេអូមួយឃ្លីបនេះទៅដល់បងប្អូនខ្មែរនៅក្នុងស្រុកក្នុងប្រទេសហ្នឹងឲ្យបានដឹងហើយខ្មែរដែលចូលចិត្តគាំទ្រខ្ញុំក៏អរគុណច្រើនហើយប្រិយមិត្តថ្មីថ្មីដែលចូលចិត្តអែតមកខ្ញុំអរគុណហើយផ្ញើទៅឲ្យដែរអាយដល់លោកខេមរៈស្រីមុនហើយនឹងមិត្តប្រិយមិត្តដែលជួយចិត្តគ្រប់គ្រងលោកខេមរៈស្រីមុនក៏សូមផ្ញើឲ្យខ្ញុំបកស្រាយជូនណាហើយបើថាលោកខេមរៈស្រីមុននឹងធ្វើត្រូវអ្នកទាំងអស់គ្នាធ្វើគំរូតាមគាត់ទៅថ្ងៃប៊ឺសដេនាំគ្នាទៅសម្អាតមុខវាំងឬសម្រាមនឹងទៅឬក៏ថ្ងៃណាការរៀបការគ្នាហើយយើងយកគំរូល្អនឹងនាំប្តីប្រពន្ធចងដៃគេឲ្យសបត់ចងដៃចង់ឲ្យនាំគ្នាមិនបាច់ទៅហាន់នីមូននេះនាំគ្នាទៅរើសសម្រាមមុខវាំងហ្នឹងទៅវាមានឯករាជ្យហ្នឹងទៅវាជាគំរូល្អអូខេហើយដូចអ្នកណាអញ្ចឹងខ្លះណាធ្វើបន់បច្ច័យ4ឬក៏ស្អីហើយផែលកឋិនអីដាក់វត្តរួយហើយឬក៏អាណាស្លាប់ដុតខ្មោចរួយហើយនាំគ្នាទៅធ្វើសម្រាមមើលព្រោះស្ដាច់ខ្មែរស្ដាច់ខ្ជិលអត់មើលអត់មើលអត់មើលអត់អីឯងលោកហ៊ុនសែនណាលវលរាប់លុយគាត់ដល់វល់កាប់ព
្រៃឈើចំណេញលក់រ៉ែនោះគាត់មិនខ្វល់ទេអារឿងសារាមមុខវាំងឬក៏អាចក្នុងវាំងឬក៏អាចតាមសួនច្បារវាំងឃើញមន្ត្រីរាជការគាត់ថាមានលុយម្ចាស់តិចហើយក៏មិនធ្វើប្រគល់ណយនៅក្នុងវាំងដើម្បីអ្នកណាទៅលេងទៅទៅជុះទៅណោមិនអត់ទេគឺនាំគ្នាទៅទោះបីសម្អាតរាប់រយឆ្នាំទៅក៏វានៅតែប៉ុណ្្នឹងដែរស្រុកខ្មែរ